Mình tên là đi về hiện trao đó. Vua được chiên dương tiền lang chả nào chứ được dương chi lan chi mà to chi căng thẹn bay lang chả nào với tân chứ nghe. Mơ mơ bồn. Để ô con tiền mình đâu pro ta mình ai nè. Cái tiền máu nè. Đó mình kia tiền nhá ban thú ban chân cái tiền màu thì tăng vô một mình còn màu bị rộp sật nó trôi mặt khang bằng bồn. Vậy ta sật lùi ha. Rồi màu to sật lùi nó phải khang để trôi dương rố toàn đồ. Chà để xa toàn đang ngày đó. Polo họจะร้องพอดโรคของผมชั่วโมงสปีดชั่วโมงโปโลของผมจะมองผมมีโรคไม่ไหนอันมาจำลองมาชี้จำลองบ้านใหญ่เลยจะบางคนในก่อนแต่ชี้ชั่วโมงแต่ก็ดำนางเอาอย่างไรอย่างโปโลบอกกอดเดี๋ยวบางคนที่บ้านรองอ๋อเห็นเต้าแล้วบางปลอกระเต้าได้ให้โอ้เลือนะวู้จังบางคนไทยภาษาคือวิธีสร้างที่เรือน้ำพอนคลิปสู้ปลุกไม้บางคนออกนี่ยังไงในได้แต่ซาหลักฐานสกสมโดดว่ายันคือเพลียงจอบละโคตรบางคนได้เราไปจังอะตามตะบอนคลาตามตึกตามไอ้นั่งจับดำลาไงไงในได้ยมนั่งบางคนบางยมอ่ะจอมตะเมื่อตึกนักทางตะเกียบกันเด้วัดสตึงกันอยู่วัดสตึงกันยมไงบางคนเคยมีสลมังตึกล้างครั้งอ่ะเคยบางคนยังก็ทอดตอนนึงอ่ะตึกลาไงดามเชอดามไอ้ดอยตามตึกเมาเมื่อตะกูคลายได้จังยังจังโจโยตะตบเพียบตอนนั้นไงบางคนเมื่อตุสนาตึกออกเนี่ยทาเดือขายนี่เป็นมีเพลียงตึกลางไงจังแต่ตบเพียบไปใบนาใช่ไหมบางคนให้ยังจังจำนาปีซาโอรกรอเตอร์ตึกคางตึกซ้ายสตึงกันยุงให้เมื่อตะเมย์ตึกบางคนให้หัวตะเมาละโหดมองไงอันนี้เห็นนัดกรอบตึกใหญ่มาตั้งไปปรึกมาบนยังรอบชิมเมย์นั่งชิมประมาณ100 เมตรแต่หายเตยยี่รวมต้นยี่รวมต้นมันไงยังยืงลวดเทรนหรือโบจอบมันการลวดเทรนจังกับบานทอดไอ้ตุสอ้อยบางคนตุสนาเตยต่อไปยังอดเมนเทรนจังยังเชียร์ทอดตามตุ่มบอลหรือกับตึกลางตึกเคลียร์ไอ้นั่งไอ้บางคนเมย์จังนั้นบางคนช่วยจัดคอมเพล็กช่วย subscribe ที่กำลังจัดพ่อจะเพิ่มวิดีโอผลิตวิดีโอครั้ง YouTube มันต่อตีนจังเจ็บบางคนได้เนอะทางสกสมโดจังนี้ไปมีตึกเพลียงหรือตึกไอ้ร้องอ้อยตึกเพลียงอ้อยแต่ไม่ยกมาไงเดินตัดจนมองโบยโฮตึกมาปิดพนมปีไอ้ของผมจ้าเช่นบอลคงเรียบในนี้เป็นพนมชนะไทยอะไรนี้ยังเจนไปพอดไปพมชอตก้าโจดับพมทรงในบางโอนี้แต่ตะเพียบในตามดองเพลย์แต่ข้างดาวทรงในบางโอซาทรงซาเอาหรือกรอติดดับซาแต่ซาเองจังนะบางโอเนี่ยสกอร์ข้างสกสมโลดตามดับบอลเคยจันเจ๊คือนักเหมือนแตนให้แต่ได้การนี่คือถ้าแต่เจ๊เหมือนแตนในบางโอเมื่อแต่เมย์จะได้ไงยี่ต้องอัดบักทั้งไงมองเย็บไปใบไงนั่นคือเพลียงจอบมองไอ้เคยตาข้างสมโลดบ่เยอะไงข้างข้างกอกกงหรือข้างไสนับตามจุดนมกับว่าไงใช่หน่อมีอากาศเทียคือเพลียงเละคือตึกโจนโดยเคลียร์ของบนยังทัวร์ดำน้ำต่อเตี้ยสปูตะกันสตันกระยุงสรกสมโลจังดังทัสทานกาตึกแบบนาให้บางโอในซาแต่เพลียงชราเมนเทนเพลียงมาเมย์มากูเพลียงโดยทางตึกชรานะบางโอให้เล็กตามดมบอลตามสตังตามโอ้ยในข้างสมโลนี้เลยยังจังเจียบางโอนะถ่ายแล้วที่โจเปียกกระดาษแคมเปอร์ไล่ข้างสโลบ่ยังแต่เด็กเขาเรียนสบายได้มาหยอกมองเคยมองโอมเล่นชาเมนเทนเคยโยต่างล้านสเต้บางโอนปันตาโจดอจุดจองแคมเปอร์เลยเธอบางคนพลังก็ดัชบานมาเลยที่เต้ซาบีไอ้ตามจากการคลาเก็บบอกเก็บกัดลิงมองไอ้เบียมีติดตุยบางพอใจบางคนให้เพลียงชราเตียนจังจากการคลาเตอกัดก็ก่อนซื้อตอนมันกัดได้เลยซาตาไปเพลียงยังกัดกาจังนั้นแต่ต้มชุบไม่น่าจะชุบจังบางคนเมื่อตามเลยยี่ถ้าดอกไข่ภาษาบางคนจะสเปียบอลซอกสโลดอย่างนี้เมื่อต้องคือติดเจ็บเนยมองบางคนเนี่ยได้บันมาเลงทางสโลดนะได้กอดเมาอยู่ๆมาดองไงจ้ะก็ทำให้อารมณ์สลบสลายอยู่ไหนก็ทำให้อารมณ์โจมอด้วยก็ทลบเป็นตีกรองไงจ้ะจอลปายากาให้โดนพูดอาไปจังก็นั่งไงต่อไปกอดเมาลอสลบสโลดโดมเนี่ยก็สบายจ้ะก็ทำก็เคยไปเจ็บเนยมองจีบเส้นตะบอลจีบเส้นเนี่ยคายภาษาเนี่ยคือฮาวทานกรินซีซันนะกรินซีซันบางคนตามรีสอร์ทตามไอ้มาคือทำมาเลยเนี่ยมาเก่งเลยมายกไปยกนึกสกสมโลดนี่ดาเมอตามจักราตามไอ้จังเตอร์หรือก็ด่าใส่อังยำไอ้ใบหลักหนักกระซาหรือหมดแผลคือแอมเมนเทนมองบางคนใครเป็นตัวนี้ก็ไปช่วยคอนโทรลช่วย subscribe ไปไลค์เนี่ยมวยพ่องเลยซะ
ពីនេះប្តីប្រពន្ធខ្ញុំនេះទៅបើចាប់ដើមធ្វើលើ YouTube ទេប៉ុន្តែលើ Facebook យើងធ្វើច្រើនវីដេអូកន្លងមកហើយនិយាយទៅបងប្អូនខ្លះក៏ស្គាល់អញ្ចឹងណាបងប្អូនខ្លះក៏អត់តស្គាល់ទេតែខ្ញុំចង់ធ្វើ YouTube នេះដើម្បីបងប្អូននៅស្រុកក្រៅគាត់ពេលទំនេរគាត់នេះឲ្យគាត់បានមើលវីដេអូពួកយើងតែហ្នឹងហើយថាពីការងារបង្ហាញពីតំបន់ទេសចរបង្ហាញពីទីកន្លែងតំបន់ឬក៏ទស្សនវិជ្ជាផ្លែផ្លាយនៅក្នុងស្រុកខ្មែររបស់យើងអញ្ចឹងណាភាគច្រើនបងប្អូនគាត់នៅស្រុកក្រៅគាត់ចូលចិត្តមើលប្រភេទវីដេអូបែបហ្នឹងអញ្ចឹងក៏ធ្វើជាវីដេអូនេះដើម្បីជូនដល់ពួកគាត់ឲ្យបានទស្សនាកំសាន្តលេងអញ្ចឹងណាបងប្អូនហើយគាត់ឃើញតែអញ្ចឹងអើយគាត់ដុំឆែបស្អីគេហ្នឹងអូអូយទៅអូយអត់លេសត្វអីគេមិញមើលអូនដល់សត្វអូនបងប្អូនឃើញហ្នឹងមិញបងប្អូនសត្វអូនហោះកាត់មុខអូផ្អើលគាត់ឃើញតែអញ្ចឹងគាត់នឹកស្រុកខ្មែរមែនតើគាត់នឹកបងប្អូនគាត់អីអញ្ចឹងទៅនឹកស្រុកធ្លាប់រស់នៅអញ្ចឹងណាសាវរីខាងណាតំបន់ខ្លះតែគាត់ធ្លាប់រស់នៅគាត់ឃើញហ្នឹងក៏មានអារម្មណ៍ថានឹកមែនតើសូម្បីតែយើងទៅដូចថាមិនបាច់ចាំថាទៅដល់ស្រុកគេទេបងប្អូនត្រឹមភ្នំពេញយើងទៅរៀនក៏យើងទៅណាឆ្ងាយរយៈពេលពី3ខែអញ្ចឹងក៏មានអារម្មណ៍ថានឹកខ្លាំងមកដែរមកស្រុកម្ដងមានអារម្មណ៍ថាសប្បាយភ្នែកជាភ្នែកអញ្ចឹងដោយសារតែសភាពឬក៏តំបន់យើងវាស្រស់ស្រាយបែបហ្នឹងលក្ខណៈស្រុកចំការស្រុកអីចឹងបងប្អូនតែសំខាន់ជាងនិយាយមើលផ្លូវផងតែឥឡូវមានអារម្មណ៍ថាមកនិយាយនេះស្ងាត់បងប្អូនដោយសារអស់តរ៉េនអញ្ចឹងស្រុកតឡូតយើងពេលដែលម្លេងច្រើនពេលច្រើនគឺខែតរ៉េហ្នឹងបងគឺស្ទះចរាចរណ៍ហ្មងបងប្អូនយើងមកគ្រប់បណ្ដាខេត្តដែរបងប្អូនដោយសារគាត់មកគ្រប់ត្រូលគាត់ចង់មកលេងផ្ទាល់មកចង់បានសារដូចជាតរ៉េនសឡូតរបស់យើងពិតអីចឹងណាចាំបងប្អូនពីផ្ទះខ្ញុំទៅខាងស្ទឹងកញ្ញុនណាជិះដូចជា15នាទីទៅ20នាទីយើងជិះបានល្មមគូសំដូចកងត60អីអញ្ចឹងណាអាចខ្ទង់20គីឡូបងប្អូនហើយឥឡូវនេះខ្ញុំដល់ចំណុចគេហៅសំថ្មាតម្ដុំនេះពេលភ្លៀងខ្លាំងយើងជិះមកកំពុងភ្លៀងខ្លាំងបងប្អូនពី3ថ្ងៃហើយគឺដល់លិចដែរនេះផ្លូវខាងនេះជាមួយខ្ញុំអត់ឲ្យមើលពីបងប្អូនម្ដុំនេះនេះឡើងដល់មកខុបហ្នឹងគឺថាលិចហើយហ្នឹងមានលូមានស្រែអីអញ្ចឹងទៅហើយខ្ញុំធ្លាប់ថតក្នុង Facebook ឆ្នាំមុនគឺអ្នកមើលរហូតដល់1លាននេះបងប្អូនview ហើយហ្នឹងគឺទឹកលិចកាត់ផ្លូវហ្មងហើយមានប៉ូលីសគេសម្រួលចរាចរណ៍ហើយឥឡូវនេះដោយសារតែរៀងដាច់គ្រាប់ហើយនឹងស្រកវិញឯងអត់ឃើញទឹកលិចអីបងប្អូនបានទស្សនាទៀតទេយើងទៅថតមើលខាងស្ទឹងកញ្ញុវិញថាស្ថានភាពទឹកលិចនៅនឹងទឹកវាដល់កម្រិតណាហើយកន្លែងហ្នឹងគឺទេសភាពអីគេទៅលេងជារមណីយដ្ឋានដែរអញ្ចឹងបងហើយមានវត្តមានអីអញ្ចឹងណាឥឡូវយើងចាំតាមដានបន្តទៀតមើលទេសភាពស្អាតបងប្អូនមើលតាមដងផ្លូវមានព្រៃភ្នំមានផ្ទះសំណាក់មានកន្លែងអាហារស្ថានរមណីយដ្ឋានច្រើនមែនតើនិយាយទៅសុខសម្លូតយើងសម្បូរបែបបងប្អូននិយាយទៅខ្ញុំខ្ញុំជិះតាមផ្លូវលេងទៅផ្លូវទៅវាវែងផ្លូវមកខាងបាត់ដំបងតាមស្ទឹងកញ្ញុមតាមសឡូតចាស់អីចឹងណាផ្លូវទៅច្រកមុនរយនិយាយទៅជិះទៅតាមហ្នឹងក៏ខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយបាត់ហើយមិនចាំដើរលេងទៅដល់ខេត្តណាទេបងប្អូននៅខាងមុខយើងនេះគឺដល់ច្រកដល់ហើយស្ទឹងកញ្ញុមបងប្អូនតែយើងថាទឹកលិចហើយហ្នឹងពីមុនបងប្អូនគឺនេះខ្លាញ់ហ្នឹងវត្តត្រយមកខាងវត្តត្រយមកខាងហើយបើសិនជាពេលរាំងគេមានគេហៅទំនប់បាហៀយើងជិះឡានឆ្លងកាត់ទៅបានណាបងប៉ុន្តែដល់ពេលលិចចឹងចាំមើលទឹកបែបណាទៀតចាំជិះតាមដានបន្តទៀតតែមានត្រយមកខាងខ្សែគេហៅគេអាប៉ូឡូដើម្បីច្រឡងគេហៅថាអាប៉ូឡូហោះចាចម្លងផុតរោគទៀតបងប្អូនអ្នកណាគេមានរោគគាអីឈឺស្កាត់អីតែជាអាប៉ូឡូហោះវត្តស្ទឹងកញ្ញុមគឺចម្លងផុតរោគគាទាំងអស់ឥឡូវចាំមើលបងប្អូនហ៊ានជិះអត់ចម្លងផុតរោគឬក៏គេថាខ្ញុំដល់វត្តចូលហើយបងប្អូននេះគឺជាវត្តគេវត្តតសាញចាស់មកច្រើនដងដែរបងប្អូនប៉ុន្តែរតនរាមស្គាល់ច្បាស់យើងចូលសិននិយាយទៅយើងចូលមកយើងវាវត្តមកខាងស្ដាំដៃបងប្អូនបើយើងទៅត្រង់ក៏បានដែរគាត់ថាយើងទៅត្រង់យើងចូលក្នុងវត្តមកអញ្ចឹងបាទហើយផ្លូវនេះយើងទៅរមណីយដ្ឋានស្ទឹងកញ្ញុមតែមួយបងប្អូនគាត់ថាវត្តហ្នឹងនៅជាប់រមណីយដ្ឋានស្ទឹងកញ្ញុមដែរតែគោលបំណងយើងទៅនេះយើងទៅតែកន្លែងវត្តស្ទឹងកញ្ញុមឯងដើម្បីទៅមើលទឹកលិចបងប្អូនផ្លូវបែបហ្នឹងអាលាក់តិចបងប្អូនឯងសំខាន់អ្នកកាន់រយដៃអត់មានអីដាក់លើក្រៅយើងទិញអាស្រាប់ដាក់នេះមកឲ្យរយដៃទិញដាក់កាន់ម្ដង5-6នាទីបាច់ផ្លូវនេះចង់និយាយថាអញ្ចឹងបងប្អូនកន្លែងយើងជិះមកគឺតាមខ្នាតជាតិរហូតប៉ុន្តែកាច់ចូលបន្តិចហ្នឹងគឺអត់មានខ្នាតជាតិទេប្រភេទផ្លូវលំអាលាក់ក្បាលថ្មអីអញ្ចឹងណាមានប្រឡុកខ្លះខ្លះដែរតែក៏ទុំមិនទៅថ្លៃរៀងលាក់ទេបងប្អូនហើយឡានទូចដល់អញ្ចឹងយើងជិះរៀងអត់សូវនឹកណាស់នេះខ្លាំងពីវត្តបងប្អូនបើយើងជិះចូលកន្លែងមុខផ្លូវវត្តមិញគឺអត់មានផ្លាស់ចេញឯងគេបិទទ្វារអត់ទេនេះបង
មើលវីដេអូនេះក៏ចង់មកលេងនេះដល់តាមតែខ្ញុំប្រាប់ចូលទៅវត្តតាមហ្នឹងគឺមកដល់ទីតាំងកន្លែងហ្នឹងមកហើយដោយសារទីតាំងកន្លែងហ្នឹងមានរមណីយដ្ឋានកន្លែងហ្នឹងស្អាតដែរប៉ុន្តែយើងស្ដាយឲ្យបានចូលទៅកន្លែងហ្នឹងបងប្អូនមើលទេយើងទៅកន្លែងនេះហ្មងយើងទៅវត្តស្ទឹងញងមកស្ទឹងញងមកហើយមានឱកាសក្រោយខ្ញុំនឹងធ្វើវីដេអូបង្ហាញពីរមណីយដ្ឋានដ៏ស្អាតច្រើននៅក្នុងស្រុកសឡូតរបស់យើងទៀតព្រោះមិនមែនតែប៉ុណ្ណឹងបងប្អូននៅច្រើនណាច្រើនកន្លែងដែលវាអំណោយផលហើយបើសិនជាបងប្អូនចង់មើលវីដេអូបន្តទៀតបងប្អូនកុំភ្លេចជួយ Subscribe Channel ផងនេះបងយើងរៀងមកដល់នេះយើងឆ្នោតតិចខាងនេះចុះទៅត្រង់ទៅគឺសម្រាប់ស្ទឹងក្រញូងបងប្អូនគេដាក់សសម្រាប់ស្ទឹងក្រញូងតែយើងបាត់មកខាងនេះមកឆ្វេងដៃទៀតគឺទៅខាងវត្តស្ទឹងក្រញូងបងប្អូនខ្លះក៏ថាចេះធ្លាប់តែមកលេងខាងកុំនីថាស្ទឹងក្រញូងប៉ុន្តែដល់ពេលឃើញខ្ញុំថតលើពុតមានជាអាប៉ូឡូហោះនៅវត្តស្ទឹងក្រញូងគាត់ដឹងថានៅបន្ទប់ណាផ្លូវណាតែក៏បាត់ចាប់អារម្មណ៍ផ្លូវខាងឆ្វេងដៃនេះទេចឹងបងប្អូនមើលវីដេអូនេះដឹងហើយនេះមកខាងឆ្វេងដៃនេះមកបងប្អូនគឺមកដល់វត្តស្ទឹងក្រញូងលើរីថ្មធំហ្នឹងយើងគិតថ្មបន្តិចបាទនេះទៀតដល់ច្រកចូលហ្នឹងបងអីច្រកចូលវត្តស្ទឹងក្រញូងបងទៅចូលវត្តស្ទឹងក្រញូងនេះអីគេកន្លែងធ្លាប់ហុកមែនមកតាមនេះវិញរយដៃអ្នកថត vlogger គេនេះរយដៃរហូតនឹងចាប់ផ្លាស់ឃ្លីអីនេះតែតស៊ូដើម្បីឲ្យបងប្អូនមកទស្សនាស្រកឬក៏ប្រហែលជាអាចទឹកស្រកព្រោះដូចរៀងឯមួយថ្ងៃហ្នឹងរៀងហើយជាមួយកណាត់ថ្ងៃព្រឹកមិញមកប្រួយតែពេលថ្ងៃមកគឺវារៀងចាអញ្ចឹងនៅណែបងប្អូនទឹកភ្លៀងសម្រុកមកតែប្រហែលថ្ងៃគឺឡើងលឿនហ្មងជាតំបន់ភ្នំវិហោរភ្នំមកអញ្ចឹងណាតែបើសិនជាតែសម្រាប់រៀងដាច់គ្រាប់ប្រហែលមកគឺឆាប់ស្រកទៅវិញដូចគ្នាដែរតែជាក់ស្ដែងយើងអត់ទាន់ហ៊ានថាទឹកកម្រិតណាអីទេបងប្អូនចាំមើលតិចទៀតដល់ហើយនោះប្រហែលជា100ម៉ែត្រទៀតដល់ហើយបងប្អូនឃើញតែម៉ូតូគេឈប់ហ្នឹងឯងគេមកមើលទឹកដែរមើលទៅអត់មើលទឹកអីគឺគេធ្វើស្ពានឥឡូវគេចាប់ដើមមានស្ពានទៀតធ្វើស្ពានធំលាក់ជាស្រ័យបងប្អូនវីដេអូវាលាក់នេះឃើញទឹកលើកមុនមិនលើកមុនទេមិនសើមិញទៅមិនសើមួយថ្ងៃនេះឡើងដល់លើនឹងហ្មងស្នាមសម្រាមអូមេឈើមេអីចឹងណាបងប្អូនហើយថាជាលិចចុងឈើនឹងអស់ហ្មងហើយនោះអាប៉ូឡូហោះចម្លងផុតរោគហ្នឹងគឺគេជិះមកប៉ុមជាមួយចុងឈើបានន័យថាវាឡើងបន្តិចទៀតដល់ទឹកចឹងហ្មងបងប្អូនហ៊ានជិះអត់អ្នកដែលមានរោគគៀលល្មមមកបោះចោលនៅតាមអាប៉ូឡូហ្នឹងឲ្យអស់ចឹងណាជិះទៅយកភ័យស្រ័យអីទៅគឺជ្រុះរោគគីអស់ហើយខ្ញុំធ្លាប់ជិះបងប្អូនមិនតែពេលទឹករាក់អត់អីជិះមើលទៅសភាពព្រោះខ្ញុំអត់សូវជាអ្នកខ្លាចខ្ពស់អីទេហើយឥឡូវនេះមកមើលទឹកស្ពានឥឡូវគេចាប់ដើមធ្វើតែខាងនេះគឺគេធ្វើស្ពានណាគេក្រងជើងស្ពានដោយសារវត្តយើងនៅខាងក្រោយមកខាងនោះដល់ពេលលោកគាត់និមន្តឆ្លងមកគឺគាត់ប្រើដោយអាប៉ូឡូនេះអាប៉ូឡូនេះបងប្អូនតែឥឡូវអត់ទេគេធ្វើស្ពានថ្មីហើយបានអត់បងគាត់បងត្រីដែរគាត់បងត្រីទៅកំពង់ឡើងមានគេបរោត្រីនេះមើលសម្រាមមេឈើទឹកឡើងឲ្យយើងបានមកថតដល់ពេលទឹកឡើងខ្លាំងណាលិចដណ្ដល់នេះអូជំរឿទឹកអញ្ចឹងមិនធម្មតាទេណាតែដល់ពេលឥឡូវស្រកវិញអស់លីងអត់មានអ្នកជិះអាប៉ូឡូឲ្យបងប្អូនមើលខ្ញុំអត់ហ៊ានជិះទេទឹកធំហ่ะអត់មានអ្នកជិះអាប៉ូឡូណាលោកមើលគាត់បងត្រីបងគាត់នៅនេះគាត់បងត្រីបានអត់ទេនេះអូមកទៅនៅខ្មុះខ្មាញ់ហើយនោះចុះមកខាងក្រោមតិចមកហើយនាំបងប្អូនចុះទៅមើលទឹកខាងក្រោមទាំងគ្នាទំនប់ពហិគេឈីឡានពេលខែប្រាំងខែប្រាំងអត់មានទឹកទេយើងទឹកយើងអត់ឡើងអញ្ចឹងបងប្អូនគេឆ្លងទៅខែត្រៃម្ខាងឆ្លងតាមនេះតាមពហិទឹកនេះតែដោយសារខែភាសាគឺយើងឆ្លងលេងកាយបងប្អូនខែភាសាគឺយើងឆ្លងតាមតែគេអាប៉ូឡូឯងចាឆ្លងតាមអាប៉ូឡូឥឡូវខាងនេះក៏គេធ្វើស្ពានដែរតែធ្វើស្ពានអត់តាន់ហើយទេតែមើលស្ថានភាពទឹកបងប្អូនតែសារថ្ងៃនេះរាំងមួយថ្ងៃឯងដល់ពេលអញ្ចឹងបាក់មេឈើដើមឈើទៀតមើលទៅដើមឈើហ្នឹងបងប្អូនអានេះទស្សនភាពពីម្សិលមិញប្រហែលជាអាចលេចខ្លាំងជាងហ្នឹងបងប្អូនមើលដើមឈើបងប្អូនឡើងដួលត្រេតអស់ហើយហ្នឹង
តែថ្ងៃនេះសន្តិភាពទឹកយើងចាប់ផ្ដើមរៀងស្រកជាងមុនហើយប៉ុន្តែកម្លាំងទឹកគឺបុកខ្លាំងទៅដដែលនេះស្ពាននេះអត់ដឹងថាគេធ្វើទេអានេះគេធ្វើមិនដឹងជាបានប្រហែលខែប្រហែលថ្ងៃហើយណាប៉ុន្តែឃើញក្រងគេខ្ពស់ឲ្យធំមែនតើបងប្អូនបើសិនជាដូចថាពុទ្ធបរិស័ទបងប្អូនយើងមានសទ្ធាជួយធ្វើស្ពាននេះគឺបានបន់ច្រើនណាព្រោះអីរដងយើងឆ្លងតាមនេះពេលខែប្រាំងតែពេលខែផ្សារដូចបងប្អូនបានឃើញស្រាប់តែមានអីឆ្លងទេមានតែប៉ូឡូនឹងឯងហើយជីមស្រួលបងប្អូនថាចេះតែហ៊ានចេះតែអីតែបើសិនជាអត់ជិះអាហ្នឹងគឺអត់មានអីត្រូវឆ្លងកើតហ្មងបងប្អូនយើងកាលឡើងខែឆ្នាំត្មិញឆ្នាំត្មិញយើងឆ្លងតាមប៉ូឡូហ្នឹងបងប្អូនតាមខ្សែនេះពីអ្នកប្រពន្ធខ្ញុំឆ្លងដល់មួយក្មេងៗហ្នឹងក្មេងៗជូនទៅតែលើកនេះអត់ហ៊ានទេបងប្អូនដោយសារមិនអត់ហ៊ានទេនៅប៉ូឡូនៅខាងនោះយើងអាចយកមកបានទេអញ្ចឹងដោយសារមានមនុស្សនៅត្រយមកខាងនោះបានយើងជិះអាប៉ូឡូនឹងមកខាងនេះបានយើងជិះពីនេះទៅនោះវិញតែលើកនេះអត់ទេបងប្អូនអត់បានជិះទេសន្តិភាពទឹកនៅហូរខ្លាំងទៅនៅហូរខ្លាំងព្រោះអីមេឃនេះបើសិនជាចោលមករាំងល្ងាចនេះអីណាអាចទៅប្រហែលជាទឹកភ្លៀងនៅបន្តស្អាតនៅបន្តទៀតបងប្អូននៅមេឃអូយតំបន់សំឡូតស្រុកចំការព្រៃភ្នំនេះឲ្យតែបានភ្លៀងសឹងតែមួយទឹកទៅកន្លះខែហ្នឹងជាប់គ្នាបើកផ្លេចមិនរួចទេបងប្អូនអើយអានេះជាបានរាំងមកកណាត់ថ្ងៃបានចុះមកថតបងប្អូនបានទស្សនាខំអីយើងនៅដេកផ្ទះស្អាតទៀតហើយតែជាបានរាំងបន្តិចហ្នឹងនាងបងប្អូនហើយតាមដានបន្តទៀតហើយជាពិសេសគឺខ្ញុំចង់ឲ្យបងប្អូនបានទស្សនាគេជាអាប៉ូឡូហោះនោះបងប្អូនចាំមើលទៅទៀតមើលចាំមើលទៅទៀតអាចមានបងប្អូនយើងមកពីខាងនោះមករត់មកចាំយើងថតដល់បងប្អូនទស្សនាទឹកខ្លាំងណាស់ណាបងប្អូនបើសិនជាយើងអត់មានមធ្យោបាយឆ្លងទៅត្រឹមខាងទេគឺពិបាកព្រោះព្រោះវត្តនៅខាងនោះហើយលោកក៏គាត់សឹងនៅខាងហ្នឹងដែរបងប្អូនហើយទឹកដល់កអូយខ្យល់ខ្លាំងតែមិញមកយើងមកថតឲ្យមើលនោះឡើងដល់ពាក់កណ្ដាលស្ពានហើយបងពាក់កណ្ដាលស្ពានគឺលិចចុងឈើនឹងអស់ហើយមើលអង្គរៀបហ្មងបងប្អូនខ្ញុំស៊ូមទឹកឡើងនេះអូក្បួកខ្មាញ់ទឹកឡើងខ្លាំងស្ថានភាពទឹកនិយាយទៅខេត្តភាសាបងប្អូននៅខាងក្រោមជាពិសេសបងប្អូនដែលគាត់នៅជាប់បរនៅទៅតាមដងស្ទឹងសង្កែរបស់យើងនិយាយទៅឲ្យទៅតាមមាត់ទឹកតាមអូតាមស្ទឹងហ្នឹងប្រុងប្រយ័ត្នមែនទែនព្រោះទឹកឆ្នាំនេះដូចនឹងធំដែរទើបចូលក្បាលខេត្តភាសាទេបងប្អូនប៉ុន្តែទឹកបុកមកច្រើនជាងរាល់ឆ្នាំតែមើលជាក់ស្ដែងបងប្អូនឆ្នាំហ្នឹងមិនមកទេនេះបងប្អូនឥឡូវដោយសារបងប្អូនក៏មកពីត្រយមកខាងមកវិញដូចក៏មកតាមអាប៉ូឡូបងប្អូនដល់ពេលគាត់បានក៏ចាប់បានទាញមកវិញអូនហ្នឹងហើយអីទាញទៅរៀងតឹងតិចហ្នឹងហើយរៀងតឹងតែបើជិះទៅរៀងធូរបងប្អូនហើយនេះគាត់ជិះទៅមើលទៅដូចមកកត្រកហោះអាហ្នឹងគេហៅកត្រកហោះក៏បានប៉ូឡូហោះក៏បានដែរហើយជិះអញ្ចេះមើលឃើញទឹកខាងក្រៅបងប្អូនអ្នកដែលលក្ខណៈថាចូលចិត្តគួតអីណាតែបើសិនជាចូលចិត្តវិញគឺដល់20ហ្មងមើលទៅវាឡើងពុះហ្មងឡើងចាប់ដើមជិះមកហើយនេះគាត់ទាញមកបងប្អូនគាត់ទាញមកនាំអានដល់ប្រើកម្លាំងទាញដែរបានទាញរួចបើប្រើកម្លាំងគឺទាញអត់ចេញទេតែយើងទៅធូមកវិញតឹងហ្មងទៅលឿនណាទៅរូមកវិញមហាសែនតឹងមកហើយណែគាត់ជិះអូមកកំឡោទីតាំងដោយសុវត្ថិភាពបងប្អូនគេអូនៅទៅសល់នៅទៀតអូយច្រាញ់ទៅគាត់មកពី10ផ្សិតអូនគាត់មកពីរត់ត្រី10ផ្សិតអីហ្នឹងដឹងអីមើលសួរគាត់មើលទៅឡើងចេះតិចហ្នឹងហើយបងប្អូនឥឡូវគាត់ចាប់ដើមច្រឡងគ្នាមកហើយតាមអាប៉ូឡូនេះបងប្អូនឃើញបងប្អូនមើលឃើញអត់ដោយសារខ្ញុំស៊ូមកឃើញទូចនេះទឹកចាប់ដើមនេះអូនឯងមើលមើលចង់និយាយថាដល់តែដូចថាជិះទៅធ្ងន់ដែរច្រើនអ្នកអញ្ចឹងដល់តែជួយទាញគ្នាទាញមិនស្រួលពងដៃបងប្អូនតឹងមែនតែនមកដល់ទាញតែមកថឹងអានេះខ្សែពួយណាខ្សែអីគេហៅខ្សែពួយខ្សែកអីខ្សែកាបអត់ទេអាក្រោមដែលត្រូវទាញខ្សែពួយអញ្ចឹងយើងទាញទៅកកិតដៃពេលយើងទៅធូរទេវាមកវិញតឹងពេលមកវិញជិះគ្នាច្រើនផងគឺថាប្រើកម្លាំងទាញខ្លាំងមែនតែនមិនមកកើតខ្ញុំស៊ូមកមើលហើយស្ថានភាពទឹកខាងក្រោមបងប្អូនឃើញស្រាប់ហើយទឹកកំពុងហូរខ្លាំងមែនតែនម្សិលមិញគាត់ថាជិះព្រៀបនិយាយថាទៅខ្វះតែមួយឆ្អាមទៀតគឺដល់អាប៉ូឡូហ្នឹងហ្មងហើយឡើងប៉ំជាមួយនឹងអាប៉ូឡូហ្នឹងហ្មងហ៎ចូលខ្ញុំស៊ូមកមើលបងប្អូននេះអូគាត់មកនេះទាញមនុស្សប្រុសតែម្នាក់ឯងហ្នឹងមកក៏ទាញមកនេះដល់មានគ្នាទាញបានធូរបានអញ្ចឹងទេទាញអត់មកទេតឹងយកមកពួកខ្ញុំធ្លាប់ជិះហើយជាមួយប្រពន្ធខ្ញុំឆ្នាំតែមិញឆ្លងពេលឆ្លងហើយយើងទាញលក្ខណៈថាប្រឹងទាញអត់សូវមកចំពងដៃ
เปะกระดาษตีวิเลกระดาษท่าคำปรังเตียงเต้ายกมาลงกวีกวัดมองเฮ้ยจังไปเจอบางคนได้วิดีโอบางอย่างมีแต่ปัญหาจังอัปเดตบางคนมันเคยจะตัดเพียบบางคนยังแต่ก็รู้เอาตามบองสตึงให้กดอันนี้กดให้จะกดโรตรีรูปสดได้บางคนมาบางคนนี่มาให้โอเคซึ่งตัดเติมหมกหมอเปะดาวเปะกระดาษเพลินนั่นคือตั้งมันเต้นอันนี้ไม่เห็นคือเจ้าดอกพวกได้เชียงยังเตียงลางฉนาวจังได้ยังชิลานชิมาโตชิกังแทะไปลางฉนาวไปตั้งจังไงนี่นึกเนี่ยมองนี่บิงกดมาไปรูปสดนัดตรอยมาข้างบางคนใหญ่ต้องมาสดอร่อยอ๋อฮะเราเมาตอนสดอร่อยมุนเดี๋ยวไปข้างเดี๋ยวเตยยังร้อตอนดอกจ้าเดี๋ยวซาตอนเราไงดอกอ๋อสมัยเราบางชั้นมีจ้าสเปรย์แล้วบ้านเล่นไอ้ขัดเชิงไอ้คำกันทงตะชานที่ได้ขัดเชิงอย่างให้เป็นมาโตนเชิงกอดตรจ้าโปโลเขาจะร้องพอดโรกของโปนชั่วโมงสปีดชั่วโมงโปโลของโปนจะมองโปนมีโรคไม่ไหนอันมาจำลองมาชี้จำลองบ้านใหญ่เลยจะบางโปนนี่ก่อนจะชี้ชั่วโมงแล้วก็ดำนางเอาอย่างไรอย่างโปโลบอกกอดเดี๋ยวบางโปนกอดมาไว้ใหญ่เต้าบามเนี่ยไอ้เรียงฮอตตัวอย่างบางโปนตีนตังáมันสัวเลยนะrồi có tin này ạ cho tiếp đào cầu rồi từ hàng cầu tin ấy đi khoác bông bôi mà sân mình khi bị bệnh này ấy tiếng cả lăng tóc tóc tin mà rồi mỏng ai mà sớm mấy nhỏ tất á nhỏ qua qua khi mà cho em tiếp thì đó là Apollo nâng mỏng tại đấy ở đây đấyคือวิสระทางประเทศวิสระพลังกับตีนมาบางคนตีนมาให้กูกดเมาเป็นก็จะลองปีมาค้างเติมมาค้างไอ้ที่แม่ดองอ๋อเห็นเต้าไอ้เราบางปลากระเต้าได้ให้โอ้เรือนะวู้จังกับบางปอนไทยภาษาคือวิธีสารที่เรือน้ำพอดตอนสนใจใครปรางเดี๋ยวมาตีตามหนอในขังกราวในประเทศตะขังกราวนี่บางปอนรอดสนุกแต่เราไปจังของพวกนักก็ดอเมื่อถ้าเป็นไฟในใจกับแค่นั้นก็ได้บางเคยจะตัวเพียบแบบนั้นไงแต่เยอะเคยหยึกยอไปตัวเมาละโหดได้ไปใครภาษานั่นไงอุ่นเชอปนานในไหนตรงพนอุ่นเชอเชิญไหนปนานในหนูโอ้เชิญไหนเต้าอ่ะให้วิดีโอยังไงนั่งคอมเมนต์แต่ปนังได้เอาคนบางคนได้ตามด้านตุสนาขนมบรรดาสังคมYouTube บางคนจึงคอมเพลตช่วย follow page follow ไอ้ subscribe YouTube ยมพ้องให้ยมนังทอดแต่เพียบนักน้องซกสำรวจในบ้านชรานเหมือนเป็นบ้านตุสนาให้จีบใส่คือยังได้เลยแต่ตามเดบอลนะคือยมนังจีเยี่ยมจับแต่เพียบบ้านเมื่อต่างอักเนียนจังนั่นเลยก็ดาวโคได้เลยก็มาดาวตีกันหลายยังพอมาตีกันหลายไงนี่มาดาวนี้ยังจับดำจองสายตกดำไปเนี่ยได้ก็เติมไปครั้งนี้คือก็จี้ตะคันนอวิงจังไงเอาคนชาติสำหรับการตุสนาบางคนมันทานขนมประเทศกราบประเทศได้วิตาโอบอยยังที่จอบแต่เป็นยังไงบางคนให้สมจุดปวดบางคนในรุ่นเอาสกาวสต็อกหรือของสต็อกสตูตาสำนักอ๋อสวัสดิภาพโรซีเมียนบานขอบคุณบาย